ហើយស្មើពេញសាច់ដូចគ្នាបញ្ចូលធនៈបារាំងល្អណាស់តែលើកឲ្យបារាំងនេះទាញនេះល្អមែនទែនអូយបាទបារាំងយូរណាស់ប៉និតបាទប្រកួតជាមួយនឹងបាទប៉ាលីផាវីននិងម៉ាត់ថាលីបាទបីកណ្ដោះហើយនឹងមានអ៊ីងជាអ្នកប៉ាសេបាទស្វាលើកទៅឲ្យត្រាវាក្លីបញ្ចូលធនៈប៉ាលីអ៊ីងលើកឲ្យផាវីនមកចេញក្រៅបាទហើយបាទផាវីនបានលីហ្វីលេបាត់ហើយបាទហ្វីលេបាត់ហើយបាទហ្វីលេខាងប្រាស់វិញមិញបាទបន្ទូ6ទៅលំ8ដង6ទៅលំ8ដងបាទសម្រាប់លឺជិះផាវីនធូនធូនណាស់បាទយូចាប់សេវាអត់បានទេបាទបាទសេវាមកពីផាវីនមកចូលធ្នាក់បារាំងបាទនេះលើកបោចបារាំងបាក់ខ្សែត្រង់អូហូយបាទបារាំងវាយល្អមែនទែនបាទសេវាលើកទៅធ្ងន់ធ្ងន់ចេញក្រៅបាទហើយបាទសម្បត្តិយូបាទសាលើកលើកមកនេះចេញក្រៅបាត់ហើយបាផាវិនបាទសាលើកចេញពីយូយូទៅបញ្ចូលធ្នាក់ប៉ាលីបាទនេះប៉ាលីអូយលើកបាំងមកក្រុមនេះលោតឆឹកប៉ាសេស្អាតណាស់បាទសាលើកចេញពីផាវិនមកចូលកណ្ដាលបាត់ចូលធ្នាក់បារាំងល្អមែនទែនបាទនេះឲ្យស្មាត់យូបោះអត់ឆ្លងទេបាទយូមកក្រុមនេះបងប្អូនបាទសាលើកមកធ្ងន់ធ្ងន់មកចូលធ្នាក់ទៅបាត់អូយបាទបារាំងចាប់សេវាអត់បានទេមកក្រុមនេះមកលឿនណាស់បាទពីផាវិនបាទសេវាមួយទៀតមកចូលធ្នាក់ឆ្លងមកវិញម៉ាត់ថាលីវាយចេញក្រៅទៅហើយវិលេអ្ហ៎វិលេវិលេបាណិតបាទសម្រាប់បាទហើយសូមសម្រាប់បាទសម្រាប់លើកមកនេះអូយអាយយូយសេវាដល់ហើយបាទផាវិននេះបាទសេវាដល់ហើយបាទផាវិនបាទបន្ទូ11ទៅលើ8បាទសម្រាប់ពីផាវិនមួយទៀតឡើងចាប់3ហើយបញ្ចូលធ្នាក់បារាំងបាទយូលើកឲ្យបារាំងចេញក្រៅបាត់ហើយបារាំងអូយបាល់នេះស្អាតណាស់បងប្អូនបាល់នេះស្អាតណាស់បាទបន្ទូ12ទៅហើយណាបាទ12ទៅលំ8សម្រាប់ពីផាវិនមកចូលធ្នាក់យូផានិតលើកឲ្យបារាំងផ្ទះល្អមែនទែនបាទផានិតកលាច់លោតផានិតបាទស្វាលើកពីសមត្ថយូមកចូលធ្នាក់ប៉ាលីបាទធ្នាក់កែដោយផាវិនឲ្យប៉ាលីបោះអូយចូលអត់ដល់បាទសេវាពីផាវិនមកចូលធ្នាក់យូមកវិញបារាំងលើកឲ្យផានិតវាយល្អទៅចូលធ្នាក់អូយបាទសេវាលើកចេញពីសមត្ថយូសមត្ថយូទៅធ្ងន់ធ្ងន់ណែអូហូយបាទយូស៊ីសេវាវិញឲ្យបន្ទុក9ទល់នឹង12បាទសេវាលើកចេញពីសមត្ថយូបន្តចូលហើយចេញចូលបាទណាបាទ10ទល់នឹង12បាទសម្រាប់លើកចេញពីស្មាត់យូស្មាត់យូទៅធ្ងន់មកចូលធ្នាក់ប៉ាលីអ៊ីងណាស់អាយយូយមកក្របនេះល្អមែនទែនមកអ៊ីងបាទសេវាណាមកចូលធ្នាក់ល្អបាទនេះលើកឲ្យប៉ារ៉ាងធ្ងន់មកចូលធ្នាក់អត់នៅទេអត់នៅទេ
ៅបាទសិវត្តធ្ងន់ធ្ងន់មកចូលធ្នោបាលីអូយបាទនេះលើកឲ្យផាវិនបោះមុខអត់ស៊ីទេផាណិតបច្រកអាយ៉ាសវេបានបាទនេះទៅណាណាគេធ្វើផាណិតផាណិតចឹករំលាក់នេះពីលេណាណាពីលេខាងនេះចឹកគាត់អូយពីលេបាទពីលេបាត់ទៅហើយបាទខាងក្រុមសឹងបាទសវេលើកចេញពីតាក់ផាវិនសវេដល់ហើយផាវិនអូហូយពិន្ទុ13ទល់នឹង10 13ទល់នឹង10បាទសម្រាប់ពីផាវិនមួយទៀតចំពីលើខ្សែទីពិន្ទុ14 set point បាត់ទៅហើយ14ទល់នឹង10បងប្អូន14ទល់នឹង10បាទសម្រាប់លើកចេញពីបាទផាវិនមកចូលធ្នាប់ផានិតបាទយូលើកឲ្យបារាំងមកខ្សែត្រង់ឡមែនទេមកបារាំងបាទសេវាលើកពីសមត្ថយូទៅល្អដល់ចូលធ្នាប់ប៉ាលីបាទនេះលើកឲ្យផាវិនមកចេញក្រៅបាត់ហើយបាទផាវិនបាទពិន្ទុ11ទៅលឹង14បាទយូចូលធ្នាប់ផាវិនបាទនេះលើកឲ្យផាវិនចូលធ្នាប់បារាំងមកវេក្រោយបន្តិចបាទធ្នាក់កែចូលបាត់ធ្នាក់បាទក្រៅអង្គតែនទៅហើយមកក្រុមនេះក្រៅអង្គតែនទៅហើយបាទយូគាត់ធ្នាក់បាទសវ៉ាលើកចេញពីផាវិនផាវិនមកចូលធ្នាក់មកវេបាត់ទៅហើយបាទឥឡូវនេះបញ្ចប់ការប្រកួតបាទគូទី2បាទជ័យជំនះបានទៅអន្តរជាតិ VC បាទយកឈ្នះក្រុមសឹងបាទដោយពិន្ទុ15ទៅនឹង11